បាទខ្ញុំបាទនេះក្រោយសូមជម្រាបសួរដល់ឪពុកម្ដាយបងប្អូនអស់ដែលកំពុងតែចូលមើលក្នុង YouTube បាទថ្ងៃនេះសម្រាប់ក្រុមគ្រួសារខ្ញុំគឺមានការសោកស្ដាយយ៉ាងខ្លាំងហើយក៏មានការតក់ស្លុតបាទជាពុនពេកដោយបានឃើញនៅវីដេអូមួយដែលគេដេញវាយក្មួយរបស់ខ្ញុំនៅក្នុងហាងម៉ាស្សាមួយនៅខេត្តប៉ៃលិនបាទគឺខ្ញុំសោកស្ដាយខ្លាំងណាស់ហើយរឿងរ៉ាវនេះក៏មិនមែនទើបតែថ្ងៃនេះម្សិលមិញដែរឬរឿងរ៉ាវនេះអស់រយៈពេល3ថ្ងៃទាំងថ្ងៃនេះហើយប៉ុន្តែដោយសារគាត់ព្យាយាមមិនប្រាប់ដល់ក្រុមគួសារទេគាត់ខ្លាចអ្នកផ្ទះគាត់ពិបាកឬក៏កើតទុកស្មុគស្មាញជាមួយគាត់គាត់ព្យាយាមលាក់បាំងរឿងនេះដើម្បីគាត់ដោះស្រាយជាមួយនឹងជនបង្កនៅខេត្តប៉ៃលិនហើយតាមពិតកម្មវិធីនឹងគាត់ត្រូវទៅតែមួយថ្ងៃទេដល់ពេលមានបញ្ហាគាត់ចេះតែនៅហើយយើងខលទៅគាត់ទៅព្យាយាមគាត់ក៏មិនបានលើកទូរស័ព្ទពួកខ្ញុំដែរបាទដោយសារគាត់មិនចង់ឲ្យក្រុមគ្រួសារនៅផ្ទះនេះដឹងពីរឿងរ៉ាវបញ្ហាដែលបានកើតឡើងនៅយប់មួយនោះបាទប៉ុន្តែដល់ពេលមានវីដេអូមួយបានបែកធ្លាយចេញមកបានពួកគាត់ប្រាប់មកខាងខ្ញុំបានមកប្រាប់មកខាងពួកខ្ញុំដើម្បីឲ្យបានដឹងពីព័ត៌មានរឿងរ៉ាវហ្នឹងហើយតាមពិតបន្ទាប់ពីមើលវីដេអូនោះហើយគឺបាទមានការតក់ស្លុតខ្លាំងសម្រាប់ម្ដាយជើមិញគឺស្ទើរតែបើសើសឹងសឹងតែឈួតបាទដោយសារគឺគាត់ស្រឡាញ់កូនខ្លាំងណាស់បងខ្ញុំស្រឡាញ់កូនម្ដាយវាយកូនម្ដាយធ្វើបាបកូនតាំងពីទូចមករហូតដល់ធំបាទដល់ពេលមកមានព័ត៌មានបញ្ហាកើតឡើងអញ្ចឹងគឺថាគាត់មានការពិបាកធ្វើចិត្តមែនទែនជាពិសេសគឺម្ដាយរបស់ខ្ញុំដែលគាត់ចាស់ដែលហើយគាត់ស្ទើរតែកើតជំងឺបេះដូងនៅពេលដែលឃើញវីដេអូមួយនេះបានចេញមកអ្វីខ្ញុំបានសួរនាំគាត់ហើយថាមិនបានមិនប្រាប់ដល់ពួកខ្ញុំហើយគាត់បាននិយាយថាគាត់មិនចង់ឲ្យមានរឿងរ៉ាវខ្ចោខ្ចាយបែកជ្រាយញេញ៉ៃទេព្រោះអីធម្មតាតារាល្បីបើមានរឿងរ៉ាវទៅក៏វាមិនល្អដែរអញ្ចឹងទៅឥឡូវហ្នឹងគឺបិទមិនជាប់វានៅតែបើកទៅបើកហើយទៅគាត់បានរៀបរាប់ប្រាប់រឿងរ៉ាវមួយចំនួនដល់ពួកខ្ញុំដែរហើយអ្វីដែលខ្ញុំសោកស្ដាយនោះគឺហើយខ្ញុំហួសចិត្តមែនទែនប៉ុន្តែក៏អរគុណដែរដែលនៅហាងម៉ាស្សាមួយនៅខេត្តប៉ៃលិនដែលបានមានវីដេអូជាច្រើនបាទធ្វើឲ្យពួកយើងទាំងអស់គ្នាដែលជាទស្សនិកជនដែលជាแฟนដែលជាមហាជននៅខាងក្រៅបានដឹងបានឃើញពីសកម្មភាពដែលជនបង្កបានវាយធ្វើបាបយ៉ាងធ្ងន់ធ្ងរទៅលើក្មួយជើមបាទហូតដល់គ្នាលើកដៃសំពះសុំអង្គរឲ្យគឺដល់បងប្រុសដែលជន់បង្កនៅតែមិនស្ដាប់ព្យាយាមគម្រាមសម្លាប់បើយកកំភ្លើងមកសឹកតែបាញ់សម្លាប់ចោលបាទព្យាយាមគម្រាមទៅយកកំបិតកាត់ដៃកាត់ជើងគ្នាបាទបងពិតជាសាហាវខ្លាំងណាស់បាទបងប្រុសគឺសាហាវមែនទែនបាទមិនមែនកំហឹងកើតឡើងដោយហៅអំពើហិង្សាទេនេះមិនមែនអំពើហិង្សាទេបងប្រុសធ្វើនេះគឺលក្ខណៈមនុស្សឃាតបាត់ប៉ុនប៉ងធ្វើមនុស្សឃាតតែម្ដងបាទនឹងតាមដែលមើលសកម្មភាពរបស់បងប្អូនធ្វើហ្នឹងគឺនោះស្គៀតហើយ
ហើយរឿងភ្លើងប្រច័ណ្ឌជារឿងស្នេហាសង្សាររបស់ប្អូនខ្ញុំជឿថាប្អូនស្រឡាញ់ជាមួយសង្សារប្អូនហ្នឹងប្រហែលជាប្អូនបានដឹងថាសង្សាររបស់ប្អូនជាគាត់ជានារីយ៉ាងម៉េចយ៉ាងម៉ាពីមុនមកគាត់ធ្លាប់តាក់ទងជាមួយអ្នកណាប្អូនប្រហែលជាបានដឹងហ្នឹងហើយប៉ុន្តែពេលដែលប្អូនបានដឹងថាឧទាហរណ៍ថាឡូវជើមតាក់ទងចុះហេតុអីបានជាប្អូនមិនសួរនាំជជែកវែកដៃជាមួយនឹងដៃគូរបស់ប្អូនបែរជាបាទយកទូរស័ព្ទនោះឆាតហៅជើមមកចេញទៅក្រៅទៅជួបហើយបែរជារងចាំវាយសម្លាប់គ្នាទៅវិញបាទនេះគឺលក្ខណៈនោះស្គៀតហើយអញ្ចឹងអ្វីដែលខ្ញុំសនុំពោខ្ញុំមានអីទេមានតែម្រាមដៃទាំង10បាទសូមលើកឡើងគោរពដល់បងហេងឡុងនិងបងជន់ច័ន្ទលក្ខិណាដែលជាប្រធានសមាគមសិល្បៈកោះខ្មែរបាទសូមបងចុះជួយបាទចុះជួយទៅស៊ើបនិងទៅស្រាវជ្រាវវេកមុខការងារនេះដើម្បីជួយដល់ក្រុមគ្រួសាររបស់ខ្ញុំផងបាទព្រោះថាពួកខ្ញុំទាំងអស់គ្នាគឺមិនបានចេះច្បាប់មិនបានដឹងពីច្បាប់អ្វីឲ្យទលំទលាយទេគឺសិល្បៈដឹងតែសម្ដែងឲ្យបងប្អូនមើលឲ្យបងប្អូនបានសើចឲ្យបងប្អូនបានស្វែងយល់តែប៉ុណ្ណោះបញ្ហាច្បាប់គឺពួកខ្ញុំពឹងទៅលើបងដែលជាប្រធានសមាគមហើយនឹងក៏សូមពឹងដល់បងបងសមាជិកដែលជាសមាជិកជំនាញបាទសាជាសមាជិកជំនាញសូមមេត្តាជួយស្រាវជ្រាវពីរឿងមួយនេះបាទឲ្យបានយុត្តិធម៌ជូនដល់ក្រុមគ្រួសាររបស់យើងខ្ញុំផងបាទខ្ញុំបាទសូមថ្លែងអំណរគុណហើយក៏អរគុណយ៉ាងខ្លាំងបំផុតដល់ពុកម៉ែបងប្អូនហ្វេនទាំងអស់ដែលតែងតែស្រឡាញ់ចូលចិត្តក្មួយជើមបាទស្រឡាញ់ចូលចិត្តដល់ខ្ញុំបាទក៏ដូចជាបងស្រីអ៊ីតយីហើយចាំគឺបងប្អូនខ្លះគាត់មើលវីដេអូនឹងហើយគឺគាត់មានការយំសោកស្ដាយស្រណោះបាទមិនគួរបងប្រុសម្នាក់នោះបាទវាយដល់ថ្នាក់ហ្នឹងគ្នាលើកដៃសំពះហើយនៅតែមិនស្ដាប់ទៀតនឹងហើយហើយអ្វីដែលខ្ញុំអរគុណនឹងគឺអរគុណបងប្អូនមែនតើតែតែងតែស្រឡាញ់នឹងចូលចិត្តខ្ញុំអរគុណណាស់អ្នកខ្លះឆាតមកខ្ញុំទាំងទឹកភ្នែកអ្នកខ្លះក៏ខលមកទាំងអួលដើមកបាទពីរឿងបញ្ហាមួយនេះអញ្ចឹងសូមបងបងសមាជិកជំនាញហើយនឹងបងហេងឡុងព្រមទាំងបងជន់ច័ន្ទដែលជាប្រធានសមាគមសូមមេត្តាជួយដោះស្រាយរឿងក្តីនេះជូនដល់ក្រុមគ្រួសាររបស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលាបាទ